ជាពិសេសរឿងគ្រោះថ្នាក់ចរាចរណ៍ល្ងាចបែបនេះខ្ញុំឃើញមានករណីសាលាដំបងរាជធានីភ្នំពេញប្រកាសសារក្របពួយរឿងបុកស្លាប់នៅអាស័យកែវឃើញសាលាដំបងរាជធានីភ្នំពេញចេញមកប្រកាសព័ត៌មានថានេះគឺជាអ្វីដែលបានដាក់ឲ្យអតិបរមាដែលច្បាប់អនុញ្ញាតឥឡូវនេះនិស្សិតច្បាប់ទៅនេះប្រដិទ្ធពើទោះបីជាគ្រួសារសព4នាក់បានដកពាក្យបណ្ដឹងរដ្ឋប្រវេណីក៏មិនអនុញ្ញាតឲ្យរួចខ្លួនដែរមិនអាចបុកផឹកស្វឹងបុកគេស្លាប់ហើយមិនអោយរួចខ្លួនដោយសារគេដកពាក្យបណ្ដឹងនោះទេត្រូវតែប្តឹងត្រូវទទួលទោសជាប់ពន្ធនាគារការកាត់នេះសាលារាជធានីសាលាដំបងរាជធានីបានបញ្យល់ថាអង្គដាក់អស់ហើយនៅតាមច្បាប់បរិយាគិតថាឥឡូវចេះដើម្បីឲ្យពិតប្រកបពូននេះគឺជាត្រូវអនុវត្តឲ្យទៅគ្រប់ត្រូវប្តឹងទៅតុលាសូមឲ្យបកគលភារកិច្ចឲ្យក្រសួងយុត្តិធម៌ប្រើអំណាចអធិបញ្ជារបស់ខ្លួនតាមច្បាប់ឲ្យគោលការណ៍ទៅបរិយាចអញ្ញាអមសាលាតោប្តឹងទៅអតោដើម្បីពិនិត្យមើលការសម្រេចនេះស្គន់គ្រប់គ្រាន់ទៅទៅពួកបុកដល់14នាក់នៅនោះបាទតើច្បាប់យើងទំងន់គ្រប់គ្រាន់ឬនៅព្រោះជាសារសំខាន់ណាស់សម្រាប់អ្នកដែលប្រព្រឹត្តអញ្ចឹងកិច្ចការនេះត្រូវពិនិត្យឡើងវិញអញ្ចឹងសូមអាយដមការិទ្ធកុលភារកិច្ចជូនកិច្ចប្រឹក្សាណាអមស្វាទោប្តឹងទៅអតោឲ្យពិនិត្យមើលថាតើការសម្រេចនេះមានទម្ងន់គ្រប់គ្រាន់តាមច្បាប់ជាធរមានឬនៅបាទព្រោះរឿងនេះវាប៉ះពាល់ច្រើនហើយជាគំរូទៅដល់អ្នកបឹកបើគេថាបើកបោសវងផ្សេងទៀតផងដែរបណិតមើលឡើងវិញហើយបើច្បាប់យើងអស់ហើយត្រឹមនឹងទៅធ្វើវិសោធនកម្មច្បាប់ថ្ងៃមុនករណីអង្គការស្រីស៊ីណាដោយគ្រាច្បាប់ទៅបើចឹងហ្នឹងចឹងដល់ថាច្បាប់ពីមុនចឹងដើម្បីឲ្យស្របទៅតាមទម្ងន់ដើម្បីកុំឲ្យលើកទឹកចិត្តហើយដាក់ឲ្យអ្នកផ្សេងកុំឲ្យធ្វើបែបនេះបើច្បាប់មានស្រាប់យើងមិនអាចធ្វើអីលើសពីដែនកំណត់នៃច្បាប់ដែលមានជាធរមាននោះទេប៉ុន្តែយើងត្រូវពិនិត្យមើលបើសិនជាទម្ងន់នេះដាក់ឲ្យអស់ហើយយើងត្រូវពិនិត្យមើលនៅក្នុងការធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទម្ងន់ទោសទៅថ្ងៃក្រោយដើម្បីការពារកុំឲ្យបែបនេះតទៅទៀតនិស្សិតរៀនច្បាប់ជាងដឹងហើយអាចពិនិត្យមើលករណីនេះដើម្បីធានាធ្វើយ៉ាងណាឲ្យអស់ចិត្តទាំងអស់គ្នាហើយមើលជាគំរូជាក់ស្ដែងព្រោះរឿងនេះបើយើងចង់អនុវត្តទប់ស្កាត់កុំឲ្យមានត្រូវបង្ការហើយការប្រើច្បាប់បង្ការនេះគឺត្រូវអនុវត្តឲ្យបានតឹងរឹងចំពោះបណ្ដាបែបនេះហើយជាពិសេសនៅក្នុងករណីដែលមានអ្នកស្លាប់ច្រើនដូច4នាក់នៅសកលហើយករណីនេះខ្ញុំតាមជាប់ជាប្រចាំយើងមិនអាចទៅបញ្ជាតុលាការឬមួយតុលាការមិនអាចកាត់អ្វីលើសពីក្របខណ្ឌច្បាប់
ដែលមានជាធរមានប៉ុន្តែយើងត្រូវប្រឌិតមើលអញ្ចឹងសូមអោយសូមប្តឹងករណីនេះទៅឧទ្ធរណ៍បាទដើម្បីប្រឌិតមើលតើតើតង្គន់នេះគ្រប់គ្រាន់ហើយអតិបរមារួចតែសពព្រោះទីណាហើយស្របពេលនេះក្រសួងយុតិធម៌កំពុងពិនិត្យនិងរៀបចំធ្វើវិសោធនកម្មក្រមព្រហ្មទណ្ឌនិងក្រមនីតិវិធីព្រហ្មទណ្ឌផងអញ្ចឹងគូប្រឌិតមើលបែបនេះគោលដៅណាខ្លះដើម្បីស្ថិរភាពដើម្បីកាត់បន្ថយនៅគ្រោះថ្នាក់ជាពិសេសដោយគ្រោះថ្នាក់ផឹកស្រវឹងរបស់គេស្លាប់បែបនេះត្រូវដំឡើងត្រូវពង្រឹងកម្រិតនៃការអនុវត្តទុះទាន់កម្រិតដែរដើម្បីឲ្យមនុស្សខ្លាចដើម្បីផ្ដល់នៅការសម្រេចមួយដែលសម្រេចភារកិច្ចរួមរបស់យើងគឺគោលដៅនៃការទប់ស្កាត់និងបង្ការការប្រព្រឹត្តបទល្មើសដដែលដដែលបែបនេះចំពោះកិច្ចការនេះខ្ញុំក៏សូមស្នើជាថ្មីចំពោះស្ថាប័នអយ្យការស្ថាប័នតុលាការនៅទូទាំងប្រទេសសូមពង្រឹងការអនុវត្តច្បាប់ឲ្យបានបើកម៉ាត់ចំពោះជនល្មើសដែលបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សង្គមដើម្បីបង្ការនិងបង្ក្រាបនៅបទល្មើសទាំងនោះដើម្បីយើងបានរស់នៅក្នុងសុខដុមនីកាប់សង្គមក៏ដូចជាកាត់បន្ថយនៅការភ័យបារម្ភរបស់បងប្អូនប្រជាពលរដ្ឋយើងដូចជាបទល្មើសគ្រឿងញៀនជួញដូរមនុស្សបទល្មើសតាក់ទងក្មេងទំនើបទល្មើសចរាចរណ៍បុកគេស្លាប់ដោយភាពស្វឹងអីនេះរួមគ្នាទាំងអស់ដើម្បីធ្វើការយើងបានធ្វើច្រើនហើយប៉ុន្តែត្រូវធ្វើដោយភ្លៀងរលឹកទាំងអស់នេះមិនថានៅក្នុងប្រទេសយើងទេនៅប្រទេសណាប្រទេសជិតខាងយើងនៅប្រទេសជប៉ុននៅប្រទេសអាមេរិករឿងនេះវាឡើងដូចផ្សិតចឹងតែត្រូវទឹកភ្លៀងរស់តែភ្លេចដកវាដូចត្រូវធ្វើជាប់ជាប្រចាំអនុវត្តឲ្យបានរឹងមាំដើម្បីធានាគឺថាបំបិតសិទ្ធមិនមែនសិទ្ធតាមពិតអានេះត្រូវកំណត់ព្រំដែននៃការប្រព្រឹត្តរបស់បុគ្គលមួយចំនួនកុំឲ្យលួសព្រំដែនច្បាប់ដើម្បីការពារច្បាប់និងសិទ្ធរបស់ប្រជាពលរដ្ឋគ្រប់រូបនិងសិទ្ធរបស់សង្គមរបស់យើងរស់នៅក្នុងដោយស្ថិរភាពសង្គមនេះគឺជាកិច្ចការដែលត្រូវចាំបាច់ត្រូវធ្វើ